ថ្ងៃថ្ងៃបន់ចូលឆ្នាំចិនខេត្តបន្ទាយមានជ័យទទួលបានភ្ញៀវទេសចរជិត4000នាក់ Slack Grand View ជាជាលើទេពកសាសបុត្រធីតារបស់អស់លោកអ្នករយៈពេល3ថ្ងៃនៅឱកាសបុណ្យចូលឆ្នាំចិនចាប់ពីថ្ងៃទី21ដល់ថ្ងៃទី23ខែមករាភ្ញៀវទេសចរជាតិនិងអន្តរជាតិបានមកលេងកំសាន្តខេត្តបន្ទាយមានជ័យមានចំនួនជិត4000នាក់ខណៈសន្និសុខសណ្ដាប់ធ្នាប់ល្អប្រសើរប៉ុន្តែមានគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យមនុស្សស្លាប់ម្នាក់លោកឈឿនស្រីវុឌ្ឍប្រធានមន្ត្រីទេសចរខេត្តបន្ទាយមានជ័យបានឲ្យធីនអំដងថានៅអំឡ
ឋាននានាមានចំនួន3944អ្នកក្នុងនោះភ្ញៀវជាតិមាន3895អ្នកនិងភ្ញៀវអន្តរជាតិមាន49អ្នកគោលដៅទេសចរសំខាន់ៗដែលភ្ញៀវទៅលេងកំសាន្តរួមមានប្រាសាទបន្ទាយឆ្មារប្រាសាទបន្ទាយទ័ពប្រាសាទមេបុណ្យនិងតំបន់រមណីយដ្ឋានជើងក្រោះស្ថិតក្នុងស្រុកថ្មពួកនិងអាងត្រពាំងថ្មស្រុកភ្នំស្រុកនិងនៅតាមតំបន់រមណីយដ្ឋានធម្មជាតិនិងកែឆ្នៃក្នុងខេត្តមួយចំនួនទៀតដោយមានទាំងទៅលេងកំសាន្តនិងស្នាក់នៅលោកប្រធានមន្ត្រីបញ្ជាក់ថាភ្ញៀវជាតិនិងអន្តរជាតិដែលទៅលេងកំសាន្តនៅថ្ងៃបុណ្យចូលឆ្នាំចិននៅក្រុងប៉ោយប៉ែតមានភ្ញៀវទៅលេងច្រើននៅបរិវេណកាស៊ីណូទោះជាកាស៊ីណូក្រុងប៉ោយប៉ែតចំនួន2កន្លងមកត្រូវអគិភ័យឆាបឆេះខូចខាតនិងត្រូវបានបិទចោលមួយចំនួនតែមានភ្ញៀវចូលទៅលេងកំសាន្តផ្នែកខាងជើងច្រកទ្វារអន្តរជាតិច្រើនផងដែរចំពោះបញ្ហាសន្តិសុខសណ្ដាប់ធ្នាប់វិញសមត្ថកិច្ចបានការពារយ៉ាងយកចិត្តទុកដាក់បំផុតមិនមានបញ្ហាអ្វីកើតឡើងនោះឡើយតម្លៃសេវាផ្សេងៗដូចជាសន្តាគារម្ហូបអាហារក៏ពុំមានការឡើងថ្លៃហួសហេតុនោះដែរព្រោះតែក្រមមន្ត្រីជំនាញបានចុះទៅផ្សព្វផ្សាយណែនាំដល់អាជីវករទាំងអស់មិនឲ្យតម្លើងថ្លៃជាប្រចាំដោយឡែកបញ្ហាគ្រោះថ្នាក់ចរាចរណ៍វិញក្នុងរយៈពេល3ថ្ងៃកើតឡើងចំនួន4ករណីបណ្ដាលឲ្យស្លាប់1និងរបួស3នាក់ Oh the Grandview school I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជំរាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន Train View សាលារៀន Train View មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងត្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន Train View មានបញ្ចុះតម្លៃ 10% ទៅដល់ 30% មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន Train View គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ0704384439ឬក៏ខ្សែទៀតដែលមានលេខទូរស័ព្ទ0784384439សូមអរគុណ